សួរបងប្អូនអ្នកទស្សនាផងដែរអឺតាមយោបល់ខ្ញុំធ្លាប់ឮគេនិយាយដែរពីរឿងថាដោយលោកអ្នកដែលចង់មានតួនាទីហើយដើម្បីជួយសង្គមអីហ្នឹងហើយយើងធ្លាប់ចិត្តខ្លួនឯងដែរថាបើសិនតែយើងនឹងចង់បានផលប្រយោជន៍ពីអ្នកដទៃខ្ញុំគិតថាលុត្រាតែយើងជួយអ្នកដទៃមុនយើងចង់បានពីគេខ្ញុំធ្លាប់ឮមានគេបញ្ចេញទស្សនៈដែរថាដោយលោកសែនមាសតាមមុនដែលគាត់អត់បានជាប់ហ្នឹងមានឮគេនិយាយថាដោយគាត់អត់ទាន់ដែរជួយសង្គមហើយដល់ពេលអត់ទាន់ជួយសង្គមហើយឲ្យសង្គមជួយគាត់បានវាអត់ទាន់មានជ័យជំនះណាដល់អញ្ចឹងខ្ញុំចង់សំណូមពរអ្នកដែលចង់ជួយដល់សង្គមគ្រប់គ្នាអញ្ចឹងណាយើងគួរតែមានសមត្ថភាពជួយអ្នកដទៃឲ្យបានសិនហើយចាំយើងឲ្យអ្នកដទៃជួយខ្លួនយើងវិញនឹងការយល់ឃើញផុសខ្ញុំបាទត្រង់ថាត្រូវមិនត្រូវខ្ញុំក៏មិនហ៊ានថាដែរត្រូវហើយបាទសូមអរគុណដែលបានទូរស័ព្ទចូលមកណាហើយលោកសាមៀមានការឆ្លើយតបយ៉ាងម៉េចដែរចំពោះសំណួរហ្នឹងខ្ញុំជឿថាឡានមីងក៏មានប្រសាងល្អដែរព្រោះថាយើងដើម្បីឲ្យគេជួយយើងយើងត្រូវជួយគេដែរក៏ប៉ុន្តែនៅពេលដែលខ្ញុំចូលលើកមុនគឺថាដូចខ្ញុំបាននិយាយប្រាប់ហ្នឹងគឺថាខ្ញុំចង់ជួយសង្គមខ្មែរខ្ញុំចង់ឲ្យខ្មែរយើងមានសម្លេងនៅខ្ញុំចង់សួរអញ្ចេះបើសិនខ្ញុំមិនចូលឈ្មោះនៅលើកមុនទេនៅឆ្នាំ2010ហ្នឹងទេតើមានខ្មែរអមេរិកណាមួយចូលឈ្មោះដែរបាទបើសិនជាយើងមិនជួយខ្មែរគ្នាយើងតើយើងទៅជួយអ្នកណាបាទអញ្ចឹងខ្ញុំសូមឆ្លើយតបនឹងសំណួររបស់សិកក៏សួរមិញដូចថាក៏ចង់ឲ្យលោកសាមៀននឹងជួយសង្គមឥឡូវគាត់អត់មានសមត្ថភាពអាចជួយសង្គមបានព្រោះគាត់ដូចថាមិនដឹងទៅជួយរបៀបណាតើសង្គមយើងត្រូវការឲ្យតាមពិតអ្នកដែលអាចជួយសង្គមបានលុះត្រាតែអ្នកហ្នឹងមានតួនាទីនៅដូចថានៅសាលាក្រុងនៅ state house នៅអីហ្នឹងបានមានតួនាទីអាចជួយសង្គមបានអ្នកដែលអាចជួយសង្គមបានតែគ្មានតួនាទីដូចថាឥឡូវយើងចង់ជួយសង្គមតែគ្មានតួនាទីយើងទៅជួយមិនខ្មិចឥឡូវយើងចង់ជួយមិនជួយលុយក៏យើងគ្មានសមត្ថភាពជួយដែរបើយើងចង់ដឹកគេទៅធ្វើការក៏យើងដឹកគេមកកើតដែរព្រោះយើងត្រូវធ្វើការចិញ្ចឹមគ្រួសាររបស់យើងហើយបើថាបើមានការពឹងពាក់បន្តិចតួចអាចជួយបានតែថាអត់ត្រូវការថាជួយបកប្រែកណ្ដាស់ស្នាមអីបន្តិចតួចឲ្យជួយទូរស័ព្ទទៅកន្លែងណាកន្លែងណាមួយអាចធ្វើបានប៉ុន្តែបើឲ្យជួយដូចថាឲ្យមានលទ្ធផលជាដុំកំភួនមិនអាចជួយបានទេប៉ុន្តែបើសិនគាត់បានបោះឆ្នោតជាប់ទៅជាតំណាងរាស្ត្រនៅដូចថានៅសាលានៅ State House State House សម្រាប់រដ្ឋនេះយើងអាចទេទៅគាត់ព្រមថាឥឡូវអ្នកខ្ញុំជាខ្មែរមួយរូបខ្ញុំមានបញ្ហានេះតែត្រូវដោះស្រាយឲ្យសង្គមខ្មែររឿងយើងឬក៏ក្រុមគ្រួសារយើងឬក៏ខ្លួនយើងផ្ទាល់ដែលមានបញ្ហាជាមួយរឿងអ្វីមួយយើងអាចទេទូរស័ព្ទទៅគាត់អានោះគាត់អាចជួយបានព្រមគាត់មិនមកជួយបានព្រមគាត់អាចដោះស្រាយបញ្ហាហ្នឹងជូនបងប្អូនអាចយកបញ្ហាហ្នឹងទៅដោះស្រាយនៅ State House ផងអូខេសូមអរគុណយើងមាន call ចូលមួយទៀតសូមអញ្ជើញបាទភ្ជាប់ទូរស័ព្ទផងសូមអញ្ជើញសួស្តីបាទសូមមានប្រសាសន៍បាទសូមជំរាបសួរបងបាទជំរាបសួរបាទសូមមានប្រសាសន៍តែម្ដងទៅបាទខ្ញុំចង់អនុញ្ញាតសូមសួរបងសែនមាសណាបាទសូមអញ្ជើញបាទបាទដូចខ្ញុំអក្រីជាមួយបងស្រីបានជំនាញពីលើកមុនអញ្ចឹងបើសិនជាបងចង់បានស្លឹកឆ្នោតពីក្នុងលោវ៉ាលនេះគាត់តបងអាចមានសមត្ថភាពចេញជួយប្រជាជនយើងណាបងបាទមានសុំតែប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំសុំកុំតើដាក់ចុះបងខ្ញុំចង់សួរថាឲ្យគាត់ជួយរឿងអ្វីខ្លះដែលខ្ញុំចង់ដឹងថាជួយនឹងជួយរឿងអ្វីខ្លះជួយដូចជាបងដែលត្រឹកទៅជួយឲ្យបងប្អូនប្រជាជនយើងជួយបោះស្លឹកស្នោតដែលគុលម្ដងបងប្រុសហ្នឹងចង់ធ្វើអ្វីហ្នឹងគឺបងតែធ្វើតាមហ្នឹងណាបងប៉ុន្តែគាត់អត់ទាន់មានសមត្ថភាពទេឥឡូវនេះបើយើងអត់បោះស្នោតដល់គាត់គាត់អត់មានសមត្ថភាពជួយទេយ៉ា Yeah, yeah.បាទសូមអរគុណហើយលោកសាមចង់មកខ្ញុំចង់ឆ្លើយតបថាអញ្ចឹងបើដូចទៅលោកសាយ៉នគាត់បានមានប្រសាសន៍អញ្ចឹងដើម្បីឲ្យខ្ញុំជួយសង្គម
តើឲ្យខ្ញុំជួយយ៉ាងម៉េចបើសិនជាខ្ញុំអត់ទាន់មានសម្លេងបើសិនជាតើខ្ញុំមានអាមានគេថាមាន authority តួនាទីមិនទាន់ដល់ខ្ញុំមានតួនាទីទៅធ្វើការនៅ state house ជា state senator ខ្ញុំអាចនឹងជួយសង្គមបានឧទាហរណ៍ថាសប្តាហ៍នេះ state senator នៅក្នុងទីក្រុងឡូដែរគាត់ដែលតាក់ទងសង្គមយើងបើសិនជាបងប្អូនខ្មែរនៅក្នុងទីក្រុងឡូបាទឥឡូវយើងសុំឲ្យមាន call ចូលមួយទៀតណាបាទសូមអញ្ជើញបាទសួស្តី Hello បាទសូមអញ្ជើញបាទចាជំរាបសួរខ្ញុំសូមចូលម្ដងទៀតបាទសូមអញ្ជើញសូមអញ្ជើញបាទចាតាមទស្សនៈរបស់ខ្ញុំដូចថាมันចាំបាច់យើងនឹងមានតួនាទីនៅក្នុងកន្លែងសាលាក្រុងអីបានយើងអាចបំរើប្រជាជនបាននេះព្រោះថាអង្គយុត្តិធម៌និងអយុត្តិធម៌វាមានពាសពេញគ្រប់កន្លែងកន្លែងណាដែលជារឿងយុត្តិធម៌យើងចាញ់ជួយកន្លែងហ្នឹងហើយយើងមិនត្រូវដូចថាយើងចង់បានផលប្រយោជន៍មុនអង្គល្អដែលយើងបញ្ចេញទៅទេការដែលយើងធ្វើអង្គល្អឲ្យគេឃើញជាមុនណាតើគេយល់ឃើញថាយើងនឹងមានសមត្ថភាពគ្រប់គ្រាន់បើយើងមិនទាន់មានដូចថាហេតុការអីមានដែលថាហេតុការកន្លែងណាមួយយុត្តិធម៌អយុត្តិធម៌អីចឹងទៅយើងនឹងចេញមុខជួយដោះស្រាយខ្លះខ្លះឲ្យគេឃើញឲ្យគេស្គាល់បាទខ្ញុំសូមអូខេមានទូរស័ព្ទទៀតទេយើងទទួលទូរស័ព្ទមួយទៀតទៅហើយចាំឆ្លើយទាំងអស់តែម្ដងណាបាទសូមអញ្ជើញបាទសូមអញ្ជើញមានប្រសាសន៍ Hello សួស្ដីបាទ Hello សួស្ដីសួរបាទជំរាបសួរសូមអញ្ជើញចេះចង់និយាយថាបងតែគាត់មានមុខនេះចង់ជួយឲ្យមានន័យថាយីទេយើងត្រូវគុំយើងនឹងគឺតាមជាយើងចេញសកម្មភាពឲ្យគេស្គាល់យើងគឺជាជាអរដូចរិទ្ធីអង្គអញ្ចឹងគាត់មុនទៅចូលទៅបោះឆ្នោតជាក្រុមប្រឹក្សាក្រុមនឹងគឺគាត់បានធ្វើក្នុងតំបន់ខ្មែរគាត់បានធ្វើអីអីតែតបមួយឆ្នាំ2ឆ្នាំទៀតទៅហើយក៏មានពេញក្នុងទៅរហូតដល់មានបរិទេសបាទគាត់ថាហើយប្រព័ន្ធហោជាតាក្រុងទៅគាត់ជួបអានោះគឺថាជិះយោទូលេខទី3ប្របាក់ស្ដាប់បាទសារនោះថាដាច់ដាច់សូមភ័យទោះបងស្ដាប់អត់សោះបានហ្នឹងហៅឡូទូរស័ព្ទដូចដាច់ដាច់ស្ដាប់អត់ឮច្បាស់ល្អបាទខ្ញុំសូមនិយាយតិចផងដែរបាទចាំតែចង់និយាយថាបាទសូមអញ្ជើញចាំឲ្យគាត់ជួយជុំមានន័យថាគាត់ចាំបាច់មានទូនេះទេគឺយើងតាមរយៈយើងចូលក្នុងសង្គមខ្មែរបកសកម្មភាពលទ្ធិដូចជាយើងស្ម័គ្រចិត្តជួយក្នុងសង្គមទៅណាវាដូចជាលទ្ធិអុកមួយក្រោយទៅអត់ស្គបជាប្រមតាក្រុងតាមសមាគមខ្មែរទីអីតបអានេះឲ្យតាមមានន័យជួយសង្គមមុនអញ្ចឹងឲ្យស្គាល់ច្រើនយើងចូលការទៅគឺស្គាល់ខ្ញុំអាចគ្រប់គ្រងយើងស្គាល់បានបាទសូមអរគុណច្រើនអញ្ចឹងខ្ញុំចង់សូមឲ្យមានទូរស័ព្ទទៀតហ៎បាទសូមអញ្ជើញទូរស័ព្ទមួយទៀតមកអញ្ចឹងដើម្បីឲ្យលោកសាមឆ្លើយទាំងអស់តែម្ដងណាបាទបាទសូមអញ្ជើញសូមភ្ជាប់ទូរស័ព្ទមួយទៀតបាទ Hello សួស្ដីបាទជំរាបសួរបាទអត់ទេអូខេឥឡូវលោកសាមបងខ្ញុំមានប្រសាសន៍មួយខ្ញុំចាជួយបំភ្លឺរឿងការជួយនឹងផងបាទរឿងថារឿងសោភ័យទូសុំទូសាប់មួយទៀតមកឲ្យគាត់សួរមួយទៀតមិនណាបាទសុំមានប្រសាសន៍តែម្ដងបាទចាអរគុណសុំជំរាបសួរចាជំរាបសួរខ្ញុំបានស្ដាប់ហើយពីមតិរបស់បងស្រីបងប្រុសឬក៏បងស្រីបួនប្រុសដែលមានប្រសាសន៍ថាលោកសាមមាសមិនដែលបានជួយធ្វើអ្វីដល់សង្គមណាហើយឥឡូវនេះគាត់ចង់មកសុំឲ្យបងប្អូនយើងជួយគ្រប់គ្រងហ្នឹងខ្ញុំយល់ថាទី1យើងគួរតែមើលអំពីគុណសម្បត្តិរបស់គាត់ដែរទោះបីជាថាគាត់មិនដែលបានជួយនៅក្នុងសង្គមខ្មែរ
ដោយចេញមុខឧទាហរណ៍ដូចជាលោកសទ្ធិអង្គឬក៏លោកតាផ្សេងទៀតដែលបានជួយសង្គមខ្មែរដូចចេញមុខនោះខ្ញុំជឿថាលោកតែមាសក៏បានជួយសង្គមខ្មែរដោយមិនចេញមុខដែរចាពីព្រោះខ្ញុំធ្លាប់ឮថាគាត់បានធ្វើកិច្ចការខ្លះដែរដែលជួយសង្គមខ្មែរយើងនៅទីក្រុងលីនចាហើយម្យ៉ាងទៀតដោយសារគាត់មិនមែនជាក្រុមគ្រួសារដែលរស់នៅក្នុងទីក្រុងលូវែលបានជាគាត់មិនដែលមានឱកាសដើម្បីមកជួយសង្គមខ្មែរនៅក្នុងទីក្រុងលូវែលដោយផ្ទាល់ចាហើយគុណសម្បត្តិមួយទៀតដែលខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់គ្នាមើលឃើញចិត្តឃើញនោះគឺថាទី1គាត់ក៏ជាខ្មែរហើយបើសិនជាថាគាត់មិនដែលបានជួយយើងជាបុគ្គលផ្ទាល់ក្រុមគ្រួសារមួយនៅក្នុងលូវែលក៏គាត់បានជួយក្នុងនាមជាកូនខ្មែរដែរពីព្រោះទី1យើងមើលតែឈ្មោះគាត់ក៏យើងដឹងថាគាត់ជាកូនខ្មែរហើយចាហើយម្យ៉ាងទៀតគាត់ចេះនិយាយភាសាខ្មែរទៀតចានេះក៏ជាគុណសម្បត្តិល្អពិសេសដែលយើងគួរមើលដែរណាចាហើយម្យ៉ាងទៀតយើងមើលតែក្រុមគ្រួសារគាត់ប្រពន្ធកូនភរិយាគាត់ក៏ជាខ្មែរដែរចាចាហើយចំណុចមួយទៀតដែលយើងគួរគិតនោះគឺថាតើគាត់ពីដើមមកគាត់ដែលធ្វើអ្វីដែលមានទោសកំហុសមានរឿងប្រព្រឹត្តអំពើណាដែលមិនគួរគាត់បីដល់សង្គមឬក៏អត់តើគាត់ដែលដើរកុហកពុតធោបោកប្រាស់គេឬក៏អត់ចាដូច្នេះយើងគួរមើលចំណុចអស់ហ្នឹងដែរមិនថាចាំបាច់ទៅថាគាត់ចេញមកទៅជួយតល់វត្តឬក៏ជួយទៅធ្វើកដាស់ឆ្នាំ immigration ទៅយើងថាគាត់ជួយសង្គមខ្មែរនោះក៏យើងមិនគួរមើលឃើញតែចំណុចអស់ហ្នឹងដែរណាបាទសូមអរគុណច្រើនណាបាទសូមអរគុណច្រើនដែលបានសូមអរគុណបាទសូមអរគុណបានខលចូលមកហើយនៅពេលនេះយើងអស់មានអ្នកខលទៀតហើយណាឥឡូវសូមជឿសូមឆ្លើយតបទៅបងប្អូនយើងមិនណាខ្ញុំស្គាល់ថាចង់បញ្ជាក់ឲ្យបងប្អូនយើងយល់ក្នុងករណីដែលលោកសាមៀមកថ្ងៃនេះគាត់មកនេះគាត់តែសុំសញ្ញាឆ្នោតមិនមែនថាសុំការគ្រប់គ្រងពីសង្គមយើងប៉ុន្តែគាត់នេះគាត់មកជួយនៅថាដាក់ខ្លួនគាត់មកជួយសង្គមយើងទេយើងត្រូវគិតឲ្យច្បាស់លាស់ថាអ្នកណាជួយអ្នកណាករណីឥឡូវនេះយើងត្រូវការអ្នកដែលជួយសង្គមយើងយើងត្រូវការមានអ្នកដែលតំណាងសង្គមខ្មែរយើងនឹងទៅធ្វើការនៅសាលាក្រុងក៏បានសាលានៅសេតហៅនឹងក៏បានដូច្នេះយើងត្រូវការជំនួយពីគាត់ទេមិនមែនគាត់ត្រូវការជំនួយរបស់យើងទេបើខ្ញុំយើងនិយាយឲ្យខ្លះស្ដាប់គាត់មានសមត្ថភាពចិញ្ចឹមគ្រួសារគាត់បានមានការងារល្អត្រឹមត្រូវមានលោកបងរូស៊ីម្ល៉េះគាត់អាចដូចថាចំពោះខ្លួនគាត់ក្រុមគ្រួសារគាត់គាត់ដូចថាគ្រប់គ្រាន់ហើយគាត់ចង់យកពេលវេលាចំណេះដឹងរបស់គាត់នឹងមកជួយឲ្យសង្គមខ្មែរយើងអនខោគ្នាមិនមែនតែគាត់ថាគាត់មិនមានដូចថាវត្តមាននៅទីក្រុងឡូរបស់យើងនឹងដូចថាយូរហើយគាត់មិនមានមែនប៉ុន្តែឥឡូវគាត់ចាប់ផ្ដើមមានគំនិតដូចថាចង់ជួយសង្គមខ្មែរយើងហើយគាត់ដូចថ្មីថ្មីនេះគាត់ដូចជាពាក់ព័ន្ធរឿងច្រើនណាស់នៅក្នុងសង្គមឡូរយើងនេះដូចថាគាត់មានវត្តមានជួយប្រមាណកន្លែងដែរម្ល៉េះខ្ញុំដែរថាមិនបាច់និយាយអស់ទេបាទខ្មែរថោនដូច្នេះគាត់មកនេះមកដើម្បីដាក់ខ្លួនប្រាណរបស់គាត់ជួយសង្គមខ្មែរយើងខ្មែរអ្នកដែលយើងសង្គមខ្មែរយើងគាត់ថាចេញនាំគ្នាទៅបោះឆ្នោតចុះឈ្មោះបោះឆ្នោតហើយបើអាចជួយជាថវិកាបានយើងជួយជាថវិកាអត់មានប្របាក់អត់មានទេថាយើងប្របាក់ចេញទៅប្រកបប្រកាសឬក៏ទៅឆ្លោះប្រកែកជាមួយអ្នកណាយើងគាត់ថាធ្វើអ្វីដែលយើងអាចធ្វើបានហើយស្រួលបំផុតទៀតចុះឈ្មោះបោះឆ្នោតមានប្របាក់ទេហើយដើរទៅបោះឆ្នោតមួយឆ្នាំមានតែម្ដងអត់មានប្របាក់ទេយើងគាត់ថាទៅបោះឲ្យតែឈ្មោះខ្មែរយើងបោះឲ្យទៅបើថាខ្មែរនឹងមានសមត្ថភាពគាត់ធ្វើទៅល្អគ្មានសមត្ថភាពឆ្នាំដែលថាណាត់ក្រោយយើងច្បោះគាត់ទៅយើងបោះឲ្យអ្នកផ្សេងទៀតដូច្នេះយើងទុកឱកាសឲ្យខ្មែរយើងនឹងមានឱកាសដើម្បីដូចថាបង្ហាញស្នាដៃតកូនខ្មែរអាចធ្វើអ្វីៗបានដូចគេដែលកើតនៅស្រុកនេះដែរហើយកូនខ្មែរយើងដែលកើតជំនាន់ក្រោយក្រោយនេះបើគ្មានអ្នកណាដូចថាឈានមុខទៅមុនទេអ្នកក្រោយក្រោយក៏វាដូចថាវាក្រាញ់ដែរថាដូចវាគ្មានខ្មែរយើងគ្មានណាតមុខផងដូចនេះវាយើងថាមានគំរូអាគេថា role model តើយើងមានគំរូអ្នកណាម្នាក់ដែលថាធ្វើទៅកើតអ្នកក្រោយនឹងអាចដូចជាខំទៅធ្វើដែរបើថាគ្មានណាធ្វើកើតក៏គ្មានណាចេញមុខធ្វើដែរបាទល្អបាទអូខេសាមបាទខ្ញុំសូមអរគុណខ្ញុំចង់ឆ្លើយថា
អ្នកខ្លះគេបានតិចទៀតខ្ញុំថាខ្ញុំអត់បានមកចេញ